ដំណាលកាលនោះមានក្សត្រមួយព្រះអង្គព្រះនាមកុត្តរាជសោយរាជនៅនគរបញ្ចាលបុរីមានព្រះអគ្គមហេសីព្រះនាមសុមន្តាហើយមានរាជបុត្រពីរព្រះអង្គព្រះរាជបុត្រច្បងព្រះនាមសេនាកុត្តរាជនិងព្រះរាជបុត្រីប្អូនព្រះនាមកែវសុមន្តាលុះព្រះមេដាព្រះបិតាទ្រង់សោយទីបង្គត់ទៅព្រះរាជកុមារសេនាកុត្តរាជក៏ត្រូវបានអភិសេកជាព្រះមហាក្សត្រឡើងគ្រងរាជ្យជាបន្តសម័យថ្ងៃមួយក្រោយពីឲ្យហោរាទុតិពីជោគជតារាសីរបស់ព្រះរាជកនិដ្ឋាដឹងថាអនុក្សត្រីត្រូវមានរឿងប្រត់ប្រាស់នារាជចេញពីព្រះនគរទ្រង់ក៏ដាក់រាជបញ្ជាឲ្យកងសេនាយាមការពារយ៉ាងម៉ឺងម៉ាត់ហើយមិនឲ្យព្រះរាជកនិដ្ឋាចេញពីព្រះនគរឡើយលុះក្រោយមកទៀតដោយការទទូចអង្វរសុំពីព្រះនាងកែវសុមន្តាខ្លាំងពេកព្រះបាទសេនាកុត្តរាជក៏សម្រេចព្រះទ័យជូនអនុក្សត្រីទៅក្រសាលឧទ្យាននិងស្រះស្រង់នៅឯព្រៃហែមពៀនដោយមានមន្ត្រីនិងកងពលសេនាជាច្រើនដង្ហែទៅជាមួយផងម្ចាស់អូនយើងទៅលើភ្នំព្រះសូមស្ដេចយើងកាន់ដៃបងមកម្ចាស់អូនយើងឡើងទៅលើកំពូលភ្នំតែម្ដងម្ចាស់បងទីទេសភាពស្អាតម្ចាស់អូនត្រូវតែប្រយ័ត្នប្រយែងផងណាតែកសាចុះ